ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាក្រសួងប្រកាសត្រៀមបំរុងក្រុមគ្រូពេទ្យព្យាបាលអ្នកជំងឺ COVID-19 តាមផ្ទះករណីរាលដាលខ្លាំងចាសនៅរសៀលថ្ងៃទី6ខែមេសាឆ្នាំ2021នេះក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានចេញសេចក្តីប្រកាសស្តីពីការត្រៀមបំរុងបង្កើតក្រុមគ្រូពេទ្យថែទាំនិងព្យាបាលនៅតាមផ្ទះសម្រាប់អ្នកជំងឺ COVID-19 តាមរយៈសេចក្តីប្រកាសបានឲ្យដឹងថាដើម្បីជួយសម្រាលបន្ទុកមន្ទីរពេទ្យរដ្ឋនានាក្នុងរាជធានីខេត្តក្រសួងស្នើឲ្យត្រៀមបំរុងបង្កើតក្រុមគ្រូពេទ្យថែទាំនិងព្យាបាលនៅតាមផ្ទះសម្រាប់អ្នកជំងឺ COVID-19 ដែលគ្មានរោគសញ្ញានិងករណីជំងឺស្រាលក្នុងលក្ខខណ្ឌដែលមានការរាតត្បាតធ្ងន់ធ្ងរជាយថាហេតុដែលហួសពីចំណុចនៃមន្ទីរពេទ្យរដ្ឋឬកន្លែងព្យាបាលដែលឯកឧត្តមលោកជំទាវបានរៀបចំរួចជាស្រេចហើយការត្រៀមបំរុងនេះត្រូវយកក្រុមគ្រូពេទ្យនៅតាមមូលដ្ឋានសុខាភិបាលផ្ទាល់របស់ខ្លួនដោយរៀបចំជាក្រុមនិងដឹកនាំដោយប្រធានការិយាល័យសុខាភិបាលស្រុកប្រតិបត្តិក្នុងនោះក្រសួងនឹងធ្វើការបណ្ដុះបណ្ដាលក្រុមគ្រូពេទ្យទាំងនោះដោយអនុវត្តតាមនីតិវិធីប្រតិបត្តិស្តង់ដារ SOP ដែលក្រសួងនឹងរៀបចំជូនចា៎ចា៎ហើយអត្តបទព័រមានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័រមានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា